mần lọ xếp cốp nó bộ cố chìa sọp bà rõ có viên mần ách những nông ở dưỡng chùm ra gần tàu bàn đè nó không chạy cả tiếng buồn đến cứ là từ xây khi nha tiếng buồn đằng ánh cứ từ miền là thua từ bưng bẹ khi nha từ bình tầm một về chuộp chùm bẹ khi nha về mần ách ọt mùi nà bàn đè thả bà sân này trong xâm rạch tàu bán tôi là dưỡng bà cóp từ đôi thua tiếng buồn bà ca này ណាប្រកបក្នុងធួទាំងបួនប្រការនេះក្នុងប្រទេសដែលសំគួរហើយប្រសិនណាបើយើងសេពគប់នៅបុគ្គលខុសក៏វាមិនអាចនាំមកយើងចម្រើនឬក៏ប្រសើរទៅបានទេនៅក្នុងជីវិតរបស់យើងនឹងហើយដូច្នេះខ្ញុំក៏ណាអាត្មានឹងលើកឡើងតេតតទៅនឹងទ្រព្យសម្បត្តិទ្រព្យសម្បត្តិនេះបើសិនណាជាយើងសេពគប់នៅបុគ្គលមិនល្អក៏អាចធ្វើឲ្យអន្តរាយទ្រព្យសម្បត្តិរបស់យើងនឹងដែរ ណាទ្រព្យសម្បត្តិដែលយើងប្រឹងប្រែងរកមកនោះណាថាដើម្បីប្រពន្ធថាដើម្បីកូនថាដើម្បីគ្រួសារប៉ុន្តែបើសិនណាជាយើងសេពគប់នៅបុគ្គលមិនល្អបុគ្គលនោះនឹងនាំឲ្យអន្តរាយនៅទ្រព្យសម្បត្តិរបស់យើងណាឯក្នុងសម័យពុទ្ធកាលក៏មានបុរសដែលជាអ្នកសម្បូរទ្រព្យសម្បត្តិច្រើនប៉ុន្តែណាឪពុកម្ដាយស្លាប់ចោលអស់ទៅ ណាទ្រព្យសម្បត្តិហ្នឹងក៏សង្ឃឹមថាឪពុកម្ដាយបុគ្គលឲ្យខ្លួនទាំងអស់ហ្នឹងឯងណាហើយជាមនុស្សល្ងិតល្ងង់ទៅទៀតណាសេពគប់ហ្នឹងក៏មិនដឹងទៅប៉ះបុគ្គលពីលហ្នឹងណាហើយនាំឲ្យចេះផឹកស៊ីស្រាឲ្យផ្សេងផ្សេងអញ្ចឹងទៅណាបន្ទាប់ពីស្រាហ្នឹងទៅក៏ស្រីអញ្ចឹងទៅណាបន្ទាប់ពីស្រីហ្នឹងទៅក៏តលបែអញ្ចឹងទៅ កណាដូចនៅក្នុងបារាពវៈសូត្រព្រះអង្គសម្ដែងអដ្ឋិថតតោសរាថតតោនោះណាញាតិញោមលបែងស្រីលបែងស្រាលបែងភ្នួលទាំងឡាយនោះសត្វតែជាគ្រឿងវិនិច្ឆ័យណាការសេពគប់នឹងក៏ណាយើងត្រូវមើលដែរយើងត្រូវមើលដែរញាតិញោមណាអាចធ្វើឲ្យអន្តរាយទ្រព្យសម្បត្តិគឺបើសិនណាយើងសេពគប់សប្បុរសវានាំឲ្យយើងប្រសើរនាំឲ្យយើងចម្រើន គុណតម្លៃនៃការសេពគប់សប្បុរសគឺតែងតែផ្ដល់ផលប្រយោជន៍ឲ្យយើងផ្ដល់ផលជាសុខឲ្យយើងបុគ្គលជាសប្បុរសទាំងឡាយតែងនាំបុគ្គលជាមិត្តនឹងឲ្យប្រព្រឹត្តនូវសេចក្តីល្អណាឲ្យធ្វើនូវសេចក្តីល្អឲ្យប្រព្រឹត្តនូវសេចក្តីល្អណាតែងដឹកនាំណាឲ្យធ្វើនូវសេចក្តីល្អ ណាឬក៏ថាឃើញមិត្តរបស់ខ្លួនប្រព្រឹត្តនៅរឿងឬក៏ទង្វើណាមិនល្អតែងតែដាស់តឿនតែងតែក្រើនរំលឹកណាឲ្យមិត្តនឹងងាកមកប្រព្រឹត្តនៅសេចក្តីល្អឬក៏ប្រព្រឹត្តនៅទង្វើដែលត្រឹមត្រូវវិញណាញាតិញោមណាជាបុគ្គលជាសប្បុរសណាញាតិញោមណា ដោយញាតិញោមពុទ្ធបរិស័ទដែលជាអ្នកចូលចិត្តស្រឡាញ់សេពគប់សប្បុរសណាអ្នកដែលចូលចិត្តធ្វើសេចក្តីល្អណាណាញាតិញោមពុទ្ធបរិស័ទណាដោយលោកគ្រូអគ្គបណ្ឌិតបុត្រសពងអីហ្នឹងគឺជាសប្បុរសគឺគាត់ជាអ្នកបំពេញសេចក្តីល្អចូលចិត្តក្នុងការធ្វើសេចក្តីល្អទានសិលភាវនា ណាឬក៏គាត់ដែលជាអ្នកដាស់តឿនក្រំរំលឹកដល់ជួនទាំងឡាយឲ្យភ្ញាក់រលឹកប្រឹងប្រែងខ្នះខ្នែងធ្វើសេចក្តីល្អអំពើល្អឲ្យមានការចេះចែករំលែកទានដល់ខ្លួនមានកុំឲ្យមានសេចក្តីកំរិះកំណាញ់នៅក្នុងខ្លួនពេកណាណាគាត់គឺជាអ្នកប្រដៅមួយណា យើងអាចចាត់ទុកថាគាត់គឺជាសប្បុរសមួយដែលយើងអាចចូលទៅគីចូលទៅក្បែរណាទៅសេពគប់ជាមួយណាណាសម័យពុទ្ធកាលគឺព្រះសម្មាសម្ពុទ្ធនឹងជាកំពូលនៃសប្បុរសហើយណាជាបង្គោលនៃសប្បុរសណាជាមនុស្សដែលពូកែក្នុងការធ្វើសេចក្តីល្អក្នុងការបំពេញសេចក្តីល្អនឹងរឿយរឿយណាគឺព្រះសម្មាសម្ពុទ្ធនេះឯង ណាយើងរាល់ថ្ងៃយើងមិនអត់ទេសប្បុរសមនុស្សដែលល្អមនុស្សល្អគឺច្រើនណាឲ្យតែយើងថាចង់ចូលទៅគេទៅកើជាមួយនឹងមនុស្សជាសប្បុរសហ្នឹងមិនខ្វះទេ
ហើយចំណុចទី 3 គឺអត្តសម្មាបន័យធិនឹងគឺមានថាតាំងខ្លួនដោយប្រប្រៃ តាំងខ្លួនដល់ប្របីតាំងខ្លួនដល់ប្របីមានថាតាំងខ្លួននឹងឲ្យនៅក្នុងសេចក្តីល្អតាំងខ្លួនឲ្យខ្លួនឯងនឹងឲ្យប្រព្រឹត្តនៅសេចក្តីល្អប្រព្រឹត្តតែទង្វើល្អកុំប្រព្រឹត្តនៅអកុសលកម្មទាំង 10 នោះណាមានការប្រព្រឹត្ត អក្រក់ដោយកាយការប្រព្រឹត្តអក្រក់ដោយវាចាការប្រព្រឹត្តអក្រក់ដោយចិត្តនឹងគឺត្រូវវាចាណាត្រូវវាចាបើសិនណាជាយើងចង់តម្កល់ខ្លួនរបស់យើងនឹងឲ្យវាល្អឲ្យវាប្របីគុំយកខ្លួនឯងនឹងទៅណាប្រឡូកប្រឡាក់ជាមួយនឹងធัวលីមួកណាធัวថោកទាបធัวណាមិនល្អនឹងគឺណា ការលោបលួនឬក៏ការក្តៅក្រហាយអីជាដើមនោះណាសត្វចិត្តធัวដែលយើងត្រូវលះបង់ណាសត្វចិត្តធัวដែលយើងត្រូវរៀនកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងយើងយល់ទាំងអស់គ្នាថាធัวទាំងនឹងវាមិនអាចនឹងងាយកាត់ងាយលះបានទេប៉ុន្តែព្រះអង្គឲ្យយើងមានវិរិយៈណាវិរិយៈគឺសេចក្តីព្យាយាមណាសេចក្តីព្យាយាមរបស់ទាំងឡាយទាំងពួងណាក៏ដោយ វាមិនអាចកើតឡើងដោយតទេតទេឬក៏កើតឡើងដោយមិនមានការប្រឹងប្រែងនោះទេណាទោះបីថាញាតិញោមពុទ្ធបរិស័ទចង់បានសេចក្តីល្អចង់បានសេចក្តីសុខដល់ខ្លួនឯងរាល់ថ្ងៃនេះណាគឺសត្វតែប្រឹងប្រែងសន្សំណាសត្វតែប្រឹងប្រែងសន្សំហើយដូចណាការឲ្យទានដោយការរក្សាសីលនេះគឺរក្សាសីលដើម្បីចង់បានសេចក្តីសុខមកខ្លួនឯង ណាទៅក្នុងជាតិណាណានោះសូមឲ្យខ្ញុំបានសុខណាសូមឲ្យខ្ញុំនោះមានទ្រព្យសម្បត្តិច្រើនណាដូចញាតិញោមពុទ្ធបរិស័ទខំឲ្យទានខំធ្វើទាននឹងឡាយទាំងពួងនេះចេះចែករំលែកចេះឲ្យទាននេះដើម្បីអីដើម្បីចង់បានសេចក្តីសុខមកឲ្យខ្លួនឯងហ្នឹងណាប្រាថ្នាជាតិណាណាកុំឲ្យខ្ញុំអភ័ព្វដូចជាតិនេះកុំឲ្យខ្ញុំលំបាកដូចជាតិនេះកុំឲ្យខ្ញុំក្រខ្សត់ដូចជាតិនេះណាមនុស្សទាំងឡាយគឺសតែប្រាថ្នា ចង់បានសេចក្តីសុខឲ្យខ្លួនឯងនេះខ្លះទៅថាអូខ្ញុំមិនចង់បានឆាប់ឆាប់នេះធ្វើបន់ធ្វើទៀតនេះសូមឲ្យខ្ញុំបានសេចក្តីសុខរស់នៅជាមួយក្រុមគ្រួសារកុំឲ្យមានការឆ្លោះទាស់តែងប្រកែកខ្វែងគំនិតគ្នាណាការប្រាថ្នាការចង់បានរបស់មនុស្សយើងនោះណាធ្វើសេចក្តីល្អដល់ថ្ងៃនេះធ្វើដើម្បីសេចក្តីសុខខ្លួនឯងព្រោះឲ្យមនុស្សយើងណាស្រឡាញ់ខ្លួនឯងជាងអ្នក ណាណែនណាទាំងអស់ណាជឿណែនណាទាំងអស់ធ្វើអ្វីៗគ្រប់យ៉ាងគឺដើម្បីខ្លួនឯងណានេះគឺជាគំនិតនៃមនុស្សទាំងឡាយណាគឺតែងតែអញ្ចឹងឯងញាតិញោមពុទ្ធបរិស័ទគណៈដោយថាធ្វើសេចក្តីល្អនេះគឺដើម្បីសេចក្តីសុខដល់ខ្លួនឯងឬក៏ប្រាថ្នាសេចក្តីសុខនេះដល់ជនទាំងឡាយឬក៏អ្នកដទៃនៅក្បែរខ្លួន ណាប្រាថ្នាណាស់ណាធ្វើបន់បានឲ្យទានសុំឲ្យខ្ញុំនៅបានសេចក្តីសុខសូមឲ្យមនុស្សជុំវិញខ្លួនខ្ញុំនោះបានឲ្យសេចក្តីសុខណាមនុស្សជុំវិញខ្លួនគឺឪពុកម្ដាយមាតាបិតាកូនចៅប្រពន្ធឬជាទីស្រឡាញ់ឯផ្សេងៗនោះទៅណាប្រាថ្នាឲ្យមនុស្សដែលខ្លួនឯងស្រឡាញ់នោះជួបតែសេចក្តីសុខនោះណាព្រោះថាខ្លាទៅបើបាត់បង់មនុស្សដែលខ្លួនឯងស្រឡាញ់ទៅវាអាចទៅជាមានសេចក្តីទុក្ខណាអាចទៅជាមាន ការកន្តុកកន្តែងលំបាកចិត្តមិនសប្បាយចិត្តអីផ្សេងផ្សេងអញ្ចឹងទៅកណាហើយតេតតងទៅនឹងធัวណាចាកៈ4យ៉ាងហ្នឹងគឺក្នុងចំណុចទី3គឺអត្តសម្មាបន័យធិហ្នឹងគឺតាំងខ្លួនទុកដោយប្របីណាហើយចំណុចទី4គឺពុបបេកតៈបុញ្ញតាហ្នឹងគឺមានន័យថាជាអ្នកបានធ្វើសេចក្តីល្អទុកក្នុងពីកាលមុន ពុបពេពុបពេណាមានន័យអតីតកាលពីមុនណាដែលខ្លួនបាន
បំពេញនៅខ្លួនឯងបានធ្វើសេចក្តីល្អនឹងកណាហើយតាកតូនទៅនឹងសេចក្តីល្អនេះបើបុគ្គលណាបានសន្សំអំពីអតីតមកហើយវាជាឧបនិស្ស័យមួយក្នុងចិត្តជាបច្ចុប្បន្ននឹងឯងកណាក្នុងចិត្តជាបច្ចុប្បន្ននេះវាទៅជាណាយោងកំណត់ក្នុងត្រកូលខ្ពង់ខ្ពស់ក្នុងត្រង់នៅក្នុងត្រកូលប្រសើរក្នុងត្រកូលឧត្តមបើចឹងទៅគឺអាស្រ័យបុណ្យនៃអំពីអតីតជាតិនឹងឯងណាញាតិយោងខ្លះតែងពោលថាអូខ្ញុំកណាណាជាតិនេះលំបាកលំបាកផ្លែណាលំបាកលំបាកផ្លែហើយរោគព្រឹកខ្វះល្ងាយរោគល្ងាយខ្វះព្រឹកណាក្រុមគ្រួសារនឹងក៏មិនចុះសម្រុងនឹងគ្នាណាមុំមកក្តោបក្រហាយឃើញមុខគ្នានឹងក៏មិនសប្បាយចិត្តមុខកមែវកមោរៀងរៀងខ្លួនអញ្ចឹងទៅណានេះគឺមកអំពីកម្មនៃពុពេណាកម្មអំពីអតីតនោះរបស់មនុស្សយើងវាធ្វើមករៀងរៀងខ្លួនកម្មរំលែងអោយផលនោះញាតិញោមពុទ្ធបងថាកម្លាំងកម្មគឺយើងមិនអាចប្រមាណនឹងស្មានបានទេទោះបីព្រះសម្មាសម្ពុទ្ធនោះក៏ព្រះអង្គមិនអាចនឹងប្រឆាំងនឹងកម្មបានដែរកម្លាំងនៃកម្មខ្លាំងណាស់ញាតិញោមពុទ្ធបងសានពូបុគ្គលណាសាងបុគ្គលនោះឯងទទួលដូចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអត្តាហិអត្តនោនិធោនោះណាបុគ្គលណាធ្វើសេចក្តីល្អបុគ្គលនោះក៏ទទួលនូវផលល្អទៅឯចំណែកនៃបុគ្គលណាដែលប្រព្រឹត្តនៅអំពើអាក្រក់បុគ្គលនោះក៏ទទួលនូវផលអាក្រក់នឹងទៅសូមអនុមោទនីកណាងារទៅពេលវេលា30នាទីជាងទៅហើយក៏នឹងប្រគេនចាស់ប្អូនដើម្បីចូលរួមជាធម្មកថាខ្លះខ្លះបន្ទាប់មកនឹងគឺនឹងបើកប្រព័ន្ធទូរស័ព្ទញាតិញោមជិតឆ្ងាយប្រុសស្រីដែលមានសទ្ធាជ្រះថ្លាក្នុងការចូលរួមកណាហើយជាកិច្ចបន្តរតនាមចាស់ប្អូនដើម្បីចូលរួមជាធម្មទានទាំងសត្វសាធុសាធុសាធុនមធរតនតយសវន្តាមិទូព្រះបង្គំខ្ញុំបករណាសូមនមស្ការនៅគុណកាយទាំង3គឺមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈដ៏ដងដងខ្ពស់បំផុតនៅលើលោកនឹងសូមនមស្ការព្រះមេគុណព្រះបលាត់គុណនិងព្រះអនុគុណគ្រប់បណ្ដាស្រុកអារាមទាំងអស់ដោយសេចក្តីគោរពជាពិសេសគឺលោកគ្រូអនុគុណស្រុកមង្គលបុរីគឺលោកគ្រូធម្មកេរវោសង្ឃវរៈដោយសេចក្តីគោរពនឹងសូមនមស្ការលោកគ្រូចៅអធិការគ្រប់បណ្ដាវត្តអារាមនានាទាំងអស់ដោយសេចក្តីគោរពជាពិសេសគឺលោកគ្រូចៅអធិការវត្តលួងគឺលោកគ្រូធិតិញ្ញោសិញសៀបដែលជាគ្រូចៅអធិការនិងជាលោកគ្រូអគ្គនាយកធម្មវិជុលួង SM 97.00 MHz ដោយសេចក្តីគោរពកោតក្រែងពីខ្ញុំករណានឹងសូមនមស្ការព្រះធរានុធរៈភិក្ខុសាមណេរអ្នកបួសមុនដោយសេចក្តីគោរពនឹងសូមនមស្ការម្ចាស់បងប្រធានកម្មវិធីពលិព្រះធរដើម្បីសព្វសាប់ពុទ្ធមុនីឈុនព្រឹកដែលមានវត្តមាននៅក្នុងបន្ទប់ផ្សាយនេះផ្ទាល់ដោយសេចក្តីគោរពនឹងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដោយសេចក្តីរាប់អានអញ្ចឹងគឺថានៅក្នុងថ្ងៃច័ន្ទដើមសប្តាហ៍នេះដែរអាកាសធាតុរៀងត្រជាក់ថ្ងៃនេះរៀងត្រជាក់ឡើងវិញអញ្ចឹងហើយ